បាទសួស្តីពុកម៉ែបងប្អូនផ្លូវលបឿនលឿនផ្លូវលបឿនលឿនយើងនៅគួរចំចៅបន្តិចអូនផ្លូវជាតិផ្លូវជាតិលេខ3នេះផ្លូវជាតិលេខ3បងប្អូនអញ្ចឹងនេះហៅផ្លូវលបឿនលឿនយើងថតពីលើស្ពានទៅហើយខ្ញុំថតនេះមេឃពងតែភ្លៀងពងតែលឹមដែរផ្លូវលបឿនលឿនពីម្ពឹងទៅក្រុងសៃអនុសឹកសឹកថតនេះមេឃពងភ្លៀងបងប្អូនផ្លូវហើយអ្នកដែលគាត់ឡើងពីខេត្តតំពេញផ្លូវវិស្ទះស្ទះពេញក្រុមស្ពានបងប្អូនយើងកំពុងតែឈរនេះយើងនៅឈរលើស្ពានបងប្អូនហើយស្ទះខ្លាំងនោះផ្លូវទៅកាន់វត្តស្លែកាន់វត្តស្លែហើយស្ទះទៀតវិញផ្លូវឆ្ងាយគុំស្ពានកងទៅខាងខោការធ្វើចរាចរណ៍នៅផ្លូវលបឿនលឿននេះគឺការមានញឹកខ្លាំងដោយសារតែយើងជិះមកដល់ផ្លូវនេះអាចមានផ្លូវកាត់ទៅល
្នុងក្រុងឬក៏ផ្លូវស្រួលជាងមុនហ្នឹងបងតែយើងស្ទះចរាចរណ៍ខ្លាំងដែរបងប្អូនខ្ញុំថតអីមេឃកំពុងរលឹមភ្លៀងហើយខ្ញុំទទូឆាតអញ្ចឹងនេះឆាតយើងលេងនេះផ្លូវជាតិលេខ3របស់យើងបាទអរគុណពុកម៉ែបងប្អូន